Preview app on device แบบในขนมวิดีโอนี้ខ្ញុំនឹងធ្វើការបង្ហាញ install on device โอเค device ដែលបងប្អូនមាន smartphone យើង iPhone ឬក៏ជាប្រភេទ Samsung Samsung នឹងគឺប្រភេទ Android អញ្ចឹងសម្រាប់ទូរស័ព្ទរបស់ខ្ញុំគឺប្រភេទ Android ខ្ញុំចុច get it on Google Play នៅទីនេះបងប្អូនឃើញសញ្ញាមួយនេះអញ្ចឹងត្រូវចុចលើវាដើម្បី download ពេលដែលចុចមកគឺវានឹងទាញយកជាលក្ខណៈ file APK គឺ Android Preview APK សម្រាប់ទូរស័ព្ទដៃមួយចំនួនពេលដែលយើង install នៅក្នុងទូរស័ព្ទវាអត់ឲ្យ install ទេដោយសារយើងជាប់ unknown resource ណាអញ្ចឹងបងប្អូនដែលធ្លាប់ដំឡើង APK file ប្រហែលជាដឹងហើយក្នុងករណីដែលបងប្អូនអត់យល់អំពីការដំឡើងអាចចុចមើលចុចទស្សនាវីដេអូដែលមាននៅខាងក្រោមនេះបាទឥឡូវខ្ញុំនឹងអត់ install ទេខ្ញុំនឹងបង្ហាញជូនតែម្ដងពេលដែលយើង install នៅក្នុងទូរស័ព្ទយើងរួចរាល់បាទវាមានទម្រង់បែបណាអូខេអញ្ចឹងខ្ញុំចូលទៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំតែម្ដង បាទពេលដែលខ្ញុំ install ហើយគឺវាមានឈ្មោះថា your app system បាទ your app system ពេលដែលបងប្អូនចុចមកលើកដំបូងគឺវាអត់ដូចរបស់ខ្ញុំចេះទេពេលដែលបងប្អូនចុចមកលើកដំបូងគឺវាជាលក្ខណៈវាឲ្យយើងដាក់ឈ្មោះណាវាឲ្យយើងដាក់ឈ្មោះហើយនឹង password គឺជាឈ្មោះនិង password ដែលបងប្អូនមាននៅក្នុង website mobile app template ហ្នឹងឯងបាទទោះ free account ទោះ premium account ក៏ដោយក៏យើងអាច login បានដូចគ្នាអូខេឥឡូវខ្ញុំនឹងធ្វើការបង្ហាញជូនតែម្ដងក្រោយពីខ្ញុំបាន login រួចហើយក្នុងករណីដែលបងប្អូនមើលអត់ឃើញ app របស់យើង load ចូលនៅក្នុងទូរស័ព្ទដៃបងប្អូនត្រូវចុច refresh នេះមួយសិនបាទពេលដែលចុច refresh ហើយវានឹងទាញយកនៅ app ថ្មីៗ ដែលបងប្អូនទើបតែធ្វើហើយណាឥឡូវខ្ញុំនឹងធ្វើ test account មួយនេះយើងចុចទៅលើ preview បាទវាអត់លឿនដូចខ្ញុំចេះទេដោយសារតែខ្ញុំធ្លាប់បានចូលមកម្ដងហើយអញ្ចឹងសម្រាប់ទូរស័ព្ទដៃបងប្អូនអាចចំណាយពេល 2 នាទី ទៅ 3 នាទី ក្នុងករណីដែល app របស់យើងហ្នឹងវាមានផ្ទុកទៅដោយរូបភាពផ្ទុកទៅដោយទិន្នន័យច្រើនណាអូខេអញ្ចឹងនេះជារូបភាពដែលនៃ app របស់ខ្ញុំពេលដែលខ្ញុំបានដំឡើងវាក្នុងទូរស័ព្ទដៃបាទនេះគឺគាត់ចេះជាលក្ខណៈ preview នៅឡើយទេយើងអត់តន់ public វាទៅក្នុង Google Play ទេណាដល់ពេលដែល mobile app របស់បងប្អូនពុំទាន់ច្បាស់លាស់ពុំទាន់ត្រឹមត្រូវគឺកុំសាកល្បងឬក៏កុំព្យាយាម upload វាគឺវាអាចនឹងមានបញ្ហាដល់ account Google Play របស់យើងណាអាចត្រូវគេ ban ត្រូវគេអីចឹងអញ្ចឹងគឺបងប្អូនគ្រាន់តែ សាកល្បងក្នុងការ edit សាកល្បងក្នុងការបញ្ចូលទិន្នន័យផ្សេងៗទៅតាមអ្វីដែលយើងចង់បានណាអូខេអញ្ចឹងឥឡូវខ្ញុំសាកល្បងចុចលើនេះមួយអញ្ចឹងចុចមកគឺវាចូលមកផ្នែកផ្សេងៗទៀតហ៎ បាទ gallery ឬក៏ block ឬក៏ globe អូខេអញ្ចឹងឃើញថា app របស់យើងគឺវាមានដំណើរការបែបហ្នឹងអញ្ចឹងពេលដែលយើងបានផលិតវា រួចរាល់ពេលយើង build វាហើយ upload វាទៅក្នុង Google Play ហ្នឹងគឺវានឹងមានលក្ខណៈបែបហ្នឹងអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណេះ